ិធីធម្មជាតិងាយងាយបំបត្តិមុខជွំនិងស្នាមអាចរុយចំណាយប្រាក់អស់តិចប៉ុន្តែទទួលបានប្រសិទ្ធភាពខ្ពស់អ្នកមានបញ្ហាមុខជွំឬអាចរុយនៅលើមុខអាចសាកល្បងធ្វើសេរ៉ូមនេះបានដោយខ្លួនឯងហើយប្រើរយៈពេល3ថ្ងៃនឹងអាចដឹងពីការល្អប្រសើរឡើងវិញនៃផ្ទៃមុខសេរ៉ូមបំបត្តិជွំមួយមុខនេះចំណាយប្រាក់អស់តិចមែនទែនហើយគ្រឿងផ្សំអាចរកបាននៅផ្សារទំនើបគ្រឿងផ្សំរួមមាន1ប្រទាលកន្ទុយក្រពើ2គ្រាប់វីតាមីន E 3គ្រាប់និងប្រេងអូលីវរបៀបធ្វើលោកអ្នកលាយចែប្រទាលកន្ទុយក្រពើ1ស្លាបព្រាបាយទៅក្នុងចានលាយច្របាច់ទឹកវីតាមីន E 3ទៅ4គ្រាប់លាយប្រេងអូលីវ1ស្លាបព្រាបាយកូរចូលគ្នាឲ្យសព្វលាបនៅលើមុខតែលាបឲ្យច្រាមបន្តិចត្រង់កន្លែងជាំទុក1ម៉ោងកន្លះសឹមលាងចេញវីតាមីន E មានតួនាទីសំខាន់ក្នុងលបាយនេះព្រោះវាជួយការពារស្បែកពីការជ្រាបចូលកាំរស្មី UV ពីព្រះអាទិត្យដែលធ្វើឲ្យជាំនិងឡើងអាចរុយនៅលើមុខចំណែកប្រទាលកន្ទុយក្រពើជួយព្យាបាលនិងបណ្ដុះកោសិកាពីខាងក្នុងហើយប្រេងអូលីវជួយឲ្យស្បែកមុខទន់រលោងមានសំណើមផងដែរ Audio Jungle Audio Jungle